មេរៀនរំលឹកទី66ជាមដំលួតងើជើងកងើជើងខងើជើងកការអានអត្ថបទខ្លីកងគៀនិងដងខៅសុកកងគៀជាកូនស្រីដងខៅដងខៅសុកដែលមានពុកចង្កោវែងថ្ងៃនេះដងខៅសុកបបួលកងគៀទៅបេះស្លឹកសង្កែពួកគេបេះស្លឹកសង្កែក្បែរដើមផ្លូវកង្កែបដងខៅសុកកង្ខាញក្បិនបេះស្លឹកសង្កែកងគៀលេងចាចង្កេះដងខៅសុកដែលកំពុងបេះស្លឹកសង្កែដងខៅសុកភ្ញាក់ភ្លាត់សង្កត់ជាន់ជើងគីងគក់និងដង្កូវកងគៀសោចដងខៅសុកឡើងទុនចង្គង់ ចង្គង់ ចង្គង់ដងខៅសុកអស់សំសំឡោចសោចចេញថ្មិញចង្គមគង្គាសំសំពះសំតោដងខៅសុកជាឪពុក។